I never made it, but I know what it takes. I'm motivated by a mix of emotion. Got my statement. បាទសួស្តីបងប្អូនទាំងអស់គ្នាស្វាគមន៍ជាថ្មីជាមួយនឹង Cambo Technology ម្ដងទៀតបាទថ្ងៃនេះ Cambo Technology សូមបង្ហាញពុកម៉ែបងប្អូនទាំងអស់គ្នានៅរបៀបបាទគឺផ្លាស់ប្ដូរភាសានៅក្នុង ACLEDA តន់ចិត្តរបស់យើងបងប្អូនទាំងអស់គ្នាអញ្ចឹងបងប្អូនទាំងអស់គ្នាដែលថាគាត់ចេះមើលជាភាសាអង់គ្លេសឬក៏គាត់ទម្លាប់មើលជាភាសាខ្មែរឬក៏ភាសាចិនអញ្ចឹងពេលគាត់ចូលទៅគាត់នឹងពិបាកមើលអញ្ចឹងណាអូខេឥឡូវយើងចូលទៅក្នុង ACLEDA របស់យើងមកអញ្ចឹងឧទាហរណ៍ថាបងប្អូនទាំងអស់គ្នាហ្នឹងចូលចិត្តមើលជាលក្ខណៈភាសាខ្មែរអញ្ចឹងបងប្អូនអត់ទម្លាប់មើលជាមួយនឹងភាសាអង់គ្លេសទេអញ្ចឹងបងប្អូនទាំងអស់គ្នាចង់បដូរទៅភាសាខ្មែរវិញអញ្ចឹងបងប្អូនចូលទៅអត់ដឹងថាទៅដូរនៅកន្លែងណាពីព្រោះវាជាភាសាអង់គ្លេសអញ្ចឹងទៅអញ្ចឹងឥឡូវបងប្អូនទាំងអស់គ្នាចុចនៅកន្លែង tray 3ខាងលើនេះមកបាទបន្ទាប់មកបងប្អូនឃើញពាក្យថាខាងលើគេមកអស់នេះដែលមានរូបផែនដីនេះគេដាក់ country and language អញ្ចឹងបងប្អូនទាំងអស់គ្នាចុចពីលើវាមកបាទអញ្ចឹងនៅខាងលើនេះគឺគេដាក់ country បាទនេះគឺជាប្រទេសទេបងប្អូនទាំងអស់គ្នាបាទអញ្ចឹង ACLEDA គេដាក់ពីលើនេះមានខ្មែរនិងឡាវអញ្ចឹងប្រហែលជាប្រទេសប្រហែលជា ACLEDA គឺមានសាខារបស់គេធំពីរនៅកម្ពុជាមួយឡាវមួយប្រហែលអញ្ចឹងតាមខ្ញុំគិតណាបាទពីព្រោះគេដាក់ប្រទេសមានពីរលើហ្នឹងអញ្ចឹងយើងនៅខ្មែរទេគឺវាជាប់នៅភាសាប្រទេសខ្មែរអញ្ចឹងទៅអញ្ចឹង language បងប្អូនទាំងអស់គ្នាចុច language ហ្នឹងមកបាទអញ្ចឹងបងប្អូនពេលបងប្អូនចុចកន្លែង language នេះវាមានភាសាខ្មែរខាងលើអង់គ្លេសហើយនិងឡាវបងប្អូនទាំងអស់គ្នាអញ្ចឹងបងប្អូនទាំងអស់គ្នាដែលថាគាត់ចង់ប្រើទៅភាសាអង់គ្លេសបងប្អូនចុចពីលើអង់គ្លេសមកបងប្អូនចង់ដូរទៅភាសាខ្មែរចុចលើភាសាខ្មែរមកហើយបងប្អូនទាំងអស់គ្នាបើចង់ដូរទៅភាសាឡាវបងប្អូនចុចពីលើភាសាឡាវហ្នឹងទៅអញ្ចឹងឥឡូវខ្ញុំចង់ដូរទៅភាសាខ្មែរខ្ញុំគាត់ចុចពីលើភាសាខ្មែរហ្នឹងទៅបាទវានឹងអូតូបាទវានឹងលោតមកជាលក្ខណៈបែបនេះបដូរទៅជាភាសាខ្មែរយើងតែម្ដងបងប្អូនទាំងអស់គ្នាអញ្ចឹងបងប្អូនទាំងអស់គ្នាដែលថាគាត់ទម្លាប់ប្រើជាភាសាខ្មែរអញ្ចឹងបើបងប្អូនទម្លាប់ប្រើជាភាសាអង់គ្លេសវិញបងប្អូនចូលទៅកន្លែងដដែលមកដូរទៅជាភាសាអង់គ្លេសវិញទៅបាទនៅកន្លែងប្រទេសនិងភាសាហ្នឹងអញ្ចឹងយើងដូរនៅកន្លែងភាសានេះយើងយកទៅភាសាអង់គ្លេសវិញទៅជាការស្រេចបាទគឺវាអត់មានអីពិបាកទេបងប្អូនទាំងអស់គ្នាបាទអញ្ចឹងការបង្ហាញរបស់ខ្ញុំក៏មានតែប៉ុណ្្នឹងដែរវាអត់មានអីពិបាកទេហើយបងប្អូនទាំងអស់គ្នាពេលខ្លះក៏ថាំងគ្រាន់តែបដូរភាសាអញ្ចឹងក៏ចាំបាច់បង្ហាញដែរអញ្ចឹងពេលខ្លះបងប្អូនទាំងអស់គ្នាដឹងប៉ុន្តែពេលខ្លះបងប្អូនផ្សេងទៀតគឺគាត់អត់ដឹងទេអញ្ចឹងការបង្ហាញនេះគឺសម្រាប់តែពុកម៉ែបងប្អូនទាំងអស់គ្នាណាតែថាគាត់អត់ដឹងថាបដូរភាសាយ៉ាងម៉េចអញ្ចឹងការបង្ហាញរបស់ខ្ញុំក៏មានតែប៉ុណ្្នឹងដែរសង្ឃឹមថាពុកម៉ែបងប្អូនទាំងអស់គ្នានឹងជួយចុច Subscribe និងដាក់រូបកណ្ដឹងម្នាក់មួយផងដើម្បីទទួលបានវីដេអូថ្មីៗជារៀងរាល់ថ្ងៃជាមួយនឹង Cambo Technology របស់ខ្ញុំបាទអូខេអរគុណច្រើនសម្រាប់ការទស្សនាវីដេអូរបស់ខ្ញុំមួយនេះ